ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដីព្រំថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរូបភាពផ្កាដ៏ស្រស់ស្អាតរបស់យើងគឺផ្ការំយោលនៅក្នុងវីដេអូនេះសិតជារូបភាពផ្ការំយោលដ៏ស្រស់ស្អាតដូចជាពណ៌ឈូកពណ៌ផ្កាឈូកពណ៌សនិងពណ៌ទឹកក្រូចជាដើមក៏ដូចជាពណ៌លឿងវាមើលទៅមានភាពស្រស់ស្អាតនិងទាក់ទាញមែនទែន សម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទៅភាគច្រើនយើងតែងតែបានឃើញរូបភាពផ្ការំយោលនេះជាទូទៅមានពណ៌ក្រហមប៉ុន្តែសម្រាប់វីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីពណ៌ផ្កាឈូកពណ៌សក៏ដូចជាពណ៌លឿងផងដែរវាពិតជាមានរូបភាពរូបរាងស្រស់ស្អាតហើយគួរឲ្យទាក់ទាញខ្លាំងណាស់ ផ្ការំយោលជាផ្កាសាមញ្ញធម្មតាដែរប្រជាជនខ្មែរយើងចិញ្ចឹមដាំនៅមុខផ្ទះហើយវាមានភាពស្រស់ស្អាតហើយនឹងទាក់ទាញវាមើលទៅគួរឲ្យទាក់ទាញហើយដើមរបស់វាមានលក្ខណៈជាដើមតូចល្មមដែលយើងអាចដាំនៅមុខបានហើយវាជាផ្កាដែលមានអាយុវែងហើយយើងមិនចាំបាច់ត្រូវការថែរក្សាយកចិត្តទុកដាក់ខ្លាំងពេកទេគឺដាំធម្មតាស្រោចទឹកធម្មតាក៏បានដែរ ហើយវាជាប្រភេទដើមផ្កាដែលងាយស្រួលដាំមែនទែនគឺយើងអាចកាច់មែកវាយកទៅដោតចោលទៅស្រោចទឹកដល់ថ្ងៃក៏វាអាចរស់ផងដែរផ្ការំយោលគឺវាមានច្រើនពណ៌មែនទែនហើយវាក៏រុករៀងរបស់វាក៏ស្អាតណាស់ដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe និងចុចសញ្ញារកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ បន្តទៅទៀតនេះសូមទស្សនានៅកម្រងរូបភាពដ៏ស្រស់ស្អាតរបស់ផ្ការំយោលដែលមានច្រើនពណ៌